ព្រែកជីកហ្វូណនដេជោដំណើរឆ្ពោះទៅមុខដើម្បីផលប្រយោជន៍ប្រជាជាតិកម្ពុជាគ្រប់ជំនាន់ខ្ញុំអព្ភវនិជនរួមជាតិកម្ពុជាគាំទ្រគម្រោងព្រែកជីកហ្វូណនដេជោកម្ពុជាដំកល់ផលប្រយោជន៍ជាតិធំព្រែកជីកនេះត្រូវតែធ្វើដើម្បីផលប្រយោជន៍សេដ្ឋកិច្ចជាតិដោយការប្រកាសទុករបស់ស្ថាបនិកសន្តិភាពកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងប្រមុខដឹកនាំរាជរដ្ឋាភិបាលសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតគម្រោងព្រែកជីកហ្វូណនតេជោនឹងត្រូវតែធ្វើឲ្យសម្រេចបានតាមផែនការកំណត់បើទោះបីមានរណាំងរារាំងខ្លះៗពីក្រុមជនអគតិនិងពីមជ្ឈដ្ឋានអមិត្តមួយចំនួនក៏ដោយគម្រោងព្រែកជីកប្រវត្តិសាស្ត្រហ្វូណនតេជោមានតម្លៃខ្ពស់មហាសាលសម្រាប់ប្រជាជាតិកម្ពុជាទាំងក្នុងពេលបច្ចុប្បន្ននិងទៅអនាគតធ្វើនៅក្នុងទឹកដីខ្មែរដើម្បីប្រជាជនរដ្ឋខ្មែរដើម្បីផលប្រយោជន៍ខ្មែរនេះគឺជាអ្វីដែលយើងធ្វើព្រែកជីកហ្វូណនតេជោក្រោយទទួលបានដំណឹងពីផែនការរបស់រាជរដ្ឋាភិបាលក្នុងការសាងសង់ព្រែកជីកដែលជាផ្លូវទឹកដ៏ធំជាប្រវត្តិសាស្ត្ររបស់កម្ពុជានេះប្រជាជនកម្ពុជានៅគ្រប់មជ្ឈដ្ឋានបានសម្ដែងការគាំទ្រយ៉ាងផុលផុសនៅសមិទ្ធផលដ៏ថ្លៃថ្លានេះដោយពលរដ្ឋកម្ពុជាជឿជាក់ថាព្រែកជីកហ្វូណនតេជោនឹងផ្ដល់ផលប្រយោជន៍ដល់ប្រជាជនកម្ពុជាទូទាំងប្រទេសហើយប្រជាជនខ្មែរទាំងប្រុសទាំងស្រីគឺតែងតែរំពឹងចង់ឃើញសមិទ្ធផលដ៏មានតម្លៃនេះលេចចេញរូបរាងជាផ្លូវការពលរដ្ឋកម្ពុជាមានភាពជឿជាក់យ៉ាងមុតមាំជុំវិញគម្រោងនេះដោយរាជរដ្ឋាភិបាលអាណត្តិទី7ដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតបានប្រកាសហើយថានឹងបន្តគម្រោងនេះពីគំនិតផ្ដួចផ្ដើមដ៏ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែនហើយធ្វើយ៉ាងណាសម្រេចឲ្យបានជោគជ័យឲ្យទាល់តែបានជាមួយនឹងការតាំងចិត្តខ្ពស់ក្នុងការសម្រេចបានគម្រោងនេះប្រជាពលរដ្ឋកម្ពុជានៅគ្រប់មជ្ឈដ្ឋានក៏បានគាំទ្រយ៉ាងពេញទំហឹងនិងបានក្លាយជាចលនាជាតិមួយជំរុញឲ្យគម្រោងព្រែកជីកហ្វូណនតេជោលេចត្រដែតជារូបរាងឡើងតាមការគ្រោងទុកខ្ញុំបាទផ្ទាល់បាទហើយក៏លោកគ្រូអ្នកគ្រូទាំងអស់ពិតជាគាំទ្រយ៉ាងពេញទំហឹងបាទពីព្រោះវាជាប្រយោជន៍របស់ប្រទេសជាតិនិងប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាបាទខ្ញុំគឺជាប្រជាពលរដ្ឋសាសនាអ៊ីស្លាមមួយរូបសូមប្រកាសគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងព្រែកជីកហ្វូណនដែលចូលដែរពេលវិញប្រែកហ្នឹងវាស្រួលថងថាគេបណ្ដាក់ទុនក៏ច្រើនដល់ពេលអញ្ចឹងជាបុរដ្ឋក៏មានការងារច្រើនសម្រាប់ឲ្យគាត់ធ្វើដែរគម្រោងនេះគឺជាគម្រោងមួយដែលមានលក្ខណៈជានិយមត្រង់ថាប្រជាជនខ្មែរគ្រប់ទាំងអស់ទោះជានិន្នាការណាក៏ដោយគឺយល់ថានេះជារបស់ខ្មែរជាផលប្រយោជន៍ខ្មែរហើយទីទៀតយើងនឹងកូនខ្មែរនឹងចូលរួមកសាងមកភាកច្រើនក្នុងផ្នែកនេះទៀតដើម្បីផលប្រយោជន៍ខ្មែរយើងដែលមានជាគម្រោងប្រជាពលរដ្ឋយើងយល់និងគាំទ្រនេះហើយគឺជាកម្លាំងចិត្តធំណាស់ថ្ងៃទី5ខែសីហាឆ្នាំ2024ត្រូវបានកំណត់ជាថ្ងៃប្រកាសបើកដំណើរការគម្រោងព្រែកជីកហ្វូណនតេជោដែលរាជរដ្ឋាភិបាលកម្ពុជានិងប្រជាជនខ្មែរទូទាំងនគរបានចាត់ទុកថាជាថ្ងៃចងចាំជាប្រវត្តិសាស្ត្រមួយដ៏អស្ចារ្យថ្មីមួយទៀត
សម្រាប់កម្ពុជាដែលយើងនឹងមានសមិទ្ធផលផ្លូវទឹកដ៏ធំនិងបំរើផលប្រយោជន៍ដល់សេដ្ឋកិច្ចជាតិនិងជាពិសេសគឺការរក្សាបាននៅឯករាជ្យភាពខាងការដឹកជញ្ជូនផ្លូវទឹកដែលកម្ពុជាពុំធ្លាប់មានក្នុងរយៈពេលកន្លងទៅការកសាងសមិទ្ធផលផ្លូវទឹកដ៏មានតម្លៃនេះគឺអាចឲ្យកម្ពុជាមានច្រកដែលអាចដកដង្ហើមបានដោយខ្លួនឯងដែលនេះជាមហិច្ឆតាបង្កប់ដោយស្មារតីស្នេហាជាតិប្រកបដោយគុណតម្លៃខ្ពស់បំផុតរបស់ប្រមុខដឹកនាំកម្ពុជាដើម្បីបម្រើផលប្រយោជន៍ជាតិសុទ្ធសាធមិនមែនដើម្បីផលប្រយោជន៍ស្ទួនតួរបស់អ្នកដឹកនាំនោះទេព្រោះប្រជាជាតិ Funan Daicho និងជួយទាំងវិស័យដឹកជញ្ជូនដែលធ្វើឲ្យកម្ពុជាមានផ្លូវទឹកផ្ទាល់ខ្លួនឯករាជ្យម្ចាស់ការចំណាយតិចជាងមុនចំណេញពេលនឹងការកាត់បន្ថយរបាំងនានាក្នុងការនាំចេញទំនិញរបស់កម្ពុជាបង្កើតបាននៅប្រព័ន្ធដឹកជញ្ជូននេះវាប្រតិកលារវាងផ្លូវទឹកផ្លូវគោករបស់យើងបង្កើតទឹកភាពងាយស្រួលសម្រាប់ប៉ែកនិរដីរបស់ប្រទេសប៉ុន្តែទៅលើពេលនេះទំនិញរបស់កម្ពុជាដើរពោលពីគ្រប់កន្លែងអាចចូលទៅតាមច្រកទឹកនេះឡានមួយគ្រឿងដឹកបានមួយកុងតឺន័រទេណាតែកប៉ាល់ឬសាឡាងសាឡាងដែលដឹកតាមផ្លូវនេះមួយសាឡាងបើសាឡាងអាចច្រើនកុងតឺន័រដូច្នេះកាត់បន្ថយការចំណាយលើការដឹកជញ្ជូនដែលធ្វើឲ្យកម្ពុជាចំណេញប្រាក់គួរកត់សម្គាល់ថាដើម្បីឈានទៅសម្រេចចិត្តក្នុងការអនុវត្តគម្រោងព្រែកជីក Funan Daicho រាជរដ្ឋាភិបាលបានសិក្សានិងគិតគូរយ៉ាងល្អិតល្អន់បំផុតដើម្បីថ្លឹងថ្លែងពីផលប៉ះពាល់និងផលចំណេញដោយមានអ្នកជំនាញការអន្តរជាតិចូលរួមផងដែរប្រតិទិនទី1វាផ្ដល់នៅការងាយស្រួលសម្រាប់ការដឹកជញ្ជូននៅក្នុងប្រទេសរបស់យើងសម្រាប់តបជាប់ទៅសមុទ្រដោយផ្ទាល់តែម្ដងដោយមិនឆ្លងកាត់ប្រទេសផ្សេងប្រទេសផ្សេងវានឹងធ្វើឲ្យសេដ្ឋកិច្ចមិនត្រឹមតែទឹះនិរដីរីចម្រើនទេក៏ប៉ុន្តែវាផ្ទើឲ្យទូទាំងប្រទេសមានការរីចម្រើនផលកសិកម្មរបស់យើងដែលមានតាំងពីកចេះស្ទឹងត្រែងអីកំពង់ចាមស្អីៗអាចដឹកជញ្ជូនចេញទៅក្រៅប្រទេសអ្នកខាងសៀមរាបខាងកំពង់ឆ្នាំងខាងស្អីៗដែលមានលទ្ធភាពដឹកជញ្ជូនតាមផ្លូវទឹកអាចរុញចូលទៅក្នុងតាមច្រកនេះដើម្បីចេញទៅសមុទ្រចេញទៅសមុទ្រប្រព័ន្ធដឹកជញ្ជូនបែបនេះវានឹងបង្កនូវការទាក់ទាញអ្នកវិនិយោគទៅមកវិនិយោគនៅកម្ពុជាអ្នកវិនិយោគក្នុងប្រទេសរបស់យើងក៏នឹងវិនិយោគបន្ថែមដែលឃើញស្ថានភាពងាយស្រួលនៃការដឹកជញ្ជូន
ជាមួយគ្នានេះព្រែកជីកហ្វូណនដៃជូនឹងក្លាយជាប្រភពផ្ដល់ទឹកជួយដល់វិស័យកសិកម្មនិងជួយដោយផ្ទាល់ទៅដល់ប្រជាកសិករខ្មែរដែលកំពុងខ្វះខាតនិងប្រឈមនឹងការខ្វះទឹកធ្វើដំណាំផ្សេងផ្សេងក្រៅពីនេះនឹងបំរើដល់វិស័យវារីវប្បកម្មខណៈពេលមុនបងប្អូនប្រជាពលរដ្ឋខ្វះខាតទឹកដើម្បីចិញ្ចឹមសត្វគ្រប់ប្រភេទការបញ្ជាទឹកចំនួនជន់លិចគឺជារឿងដ៏សំខាន់មួយដែលព្រែកជីកហ្វូណនដៃជូនឹងជួយសម្រួលដល់ប្រព័ន្ធលំហូរទឹកដែលនឹងកាត់បន្ថយការលិចលង់នារដូវវស្សាធ្វើឲ្យមានការលិចលង់មានរយៈពេលខ្លីងាយគ្រប់គ្រងបាននិងងាយជួយសង្គ្រោះប្រជាពលរដ្ឋបានទាន់ពេលវេលាបញ្ហាទឹកចំនួននេះប្រមុខដឹកនាំកម្ពុជាបានគិតគូរយ៉ាងម៉ត់ចត់ជាទីបំផុតដោយហេតុថាទឹកចំនួននេះបានបង្កការខូចខាតប្រចាំឆ្នាំធ្វើឲ្យបាត់បង់អាយុជីវិតប្រជាជនខូចខាតផ្ទះសម្បែងស្រែចម្ការដំណាំនិងបំផ្លាញផ្លូវស្ពានសំណង់អគារសិក្សាបង្កឲ្យខាតបង់និងផលប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាជនផងដែរការរំពឹងទុកក្រោយត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់ព្រែកជីកហ្វូណនដេជោបងប្អូនប្រជាពលរដ្ឋនឹងអាចប្រើប្រាស់ព្រែកនេះដើម្បីទាក់ទាញភ្ញៀវទេសចរទាំងក្នុងនិងក្រៅប្រទេសតាមរយៈការរៀបចំឲ្យមានតំបន់លំហែសងខាងព្រែកនិងតំបន់កំសាន្តជាទីមនោរម្យក្រៃលែងកម្ពុជានឹងទទួលបានការដាក់ទុនវិនិយោគថ្មីៗបន្ថែមទៀតទាំងពីអ្នកវិនិយោគក្នុងស្រុកនិងក្រៅស្រុកព្រោះកម្ពុជាមានផ្លូវទឹកដឹកជញ្ជូនមួយដែលអាចធានាតម្លៃក្នុងការប្រកួតប្រជែងជាមួយប្រទេសក្នុងតំបន់បានហើយវិនិយោគិននឹងកាន់តែចាប់អារម្មណ៍នៅពេលដែលហេដ្ឋារចនាសម្ព័ន្ធដែលបម្រើផលប្រយោជន៍របស់កម្ពុជាលេចចេញជារូបរាងជាស្ថាពរខ្ញុំជម្រាបសួរយើងខ្ញុំជាអាជីវកររស់នៅប្រទេសម៉ាឡេស៊ីសូមគាំទ្រយ៉ាងពេញទំហឹងចំពោះការបើកការដ្ឋានសាងសង់ប្រេកជីកជំនាន់ដែលចូលខ្ញុំបាទជាប្រជាពលរដ្ឋកម្ពុជាដែលកំពុងធ្វើការនឹងរស់នៅក្នុងប្រទេសថៃខ្ញុំបាទមានសេចក្តីរំភើបរីករាយនឹងគាំទ្រយ៉ាងពេញទំហឹងនៅគម្រោងប្រេកជីកហ្វូណនដេជោពួកខ្ញុំជាពលករខ្មែរនៅប្រទេសកូរ៉េសូមគាំទ្រនៅការបើកការដ្ឋានប្រេកជីកហ្វូណនខ្ញុំបាទឈ្មោះយោគសវណ្ណារ៉ារស់នៅក្នុងរដ្ឋ Massachusetts សហរដ្ឋអាមេរិកខ្ញុំបាទព្រមទាំងក្រុមគ្រួសារសូមគាំទ្រពិធីបើកការដ្ឋានសាងសង់ជាប្រវត្តិសាស្ត្រប្រេកជីកហ្វូណនដេជោជាការពិតកម្ពុជាពិតជាមានសេចក្តីសង្ឃឹមលើសមិទ្ធផលជាតិដ៏ធំធេងគឺប្រេកជីកហ្វូណនដេជោយ៉ាងក្រៃលែងកម្ពុជាជឿជាក់ថាតាមរយៈគម្រោងនេះកម្ពុជានឹងប្រែមុខមាត់ថ្មីជាប្រទេសដែលជឿនលឿននិងអភិវឌ្ឍឈានឡើងជាបន្តបន្ទាប់ក្នុងនាមប្រជាពលរដ្ឋកម្ពុជាយើងពិតជាមានមោទនភាពណាស់ចំពោះការគិតគូរពីផលប្រយោជន៍ជាតិរបស់ថ្នាក់ដឹកនាំប្រទេសដែលផ្ដួចផ្ដើមគំនិតជាមួយមហិច្ឆតាដ៏ធំរបស់សម្ដេចដេជោនិងដែលបន្តអនុវត្តដោយភាពជឿជាក់និងច្បាស់លាស់របស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាប្រមុខរាជរដ្ឋាភិបាលនឹងមិនខ្លាចនឿយហត់ពុះពៀរជំនះឧបសគ្គនិងស្វែងរកប្រភពធនធានដើម្បីធានាឲ្យបានថាគម្រោងនេះច្បាស់លាស់ 100% ត្រូវតែសម្រេចចេញជារូបរាងឲ្យខានតែបាន
ភាពមោះមុតរបស់ប្រមុខដឹកនាំកម្ពុជាធ្វើឲ្យប្រជាពលរដ្ឋមានការស្ញើចសរសើរនិងគាំទ្រយ៉ាងពេញទំហឹងនៅគំនិតផ្ដួចផ្ដើមនិងគាំទ្រយ៉ាងពេញទំហឹងនៅរាល់គ្រប់ប្រតិបត្តិការនៃគម្រោងនេះដោយហេតុថាប្រជាជាតិនៅពេលដែលសម្រេចចេញជារូបរាងហើយសេដ្ឋកិច្ចកម្ពុជានឹងរំពឹងថាមានភាពល្អប្រសើររីកចម្រើននិងសម្បូរសប្បាយក្នុងពេលអនាគតតទៅខ្ញុំពិតជាមានសេចក្តីរីករាយរួមទាំងមោទនភាពដ៏ធំធេងផងដែរដែលបានឱកាសបានឃើញការកសាងនៅប្រជាជាតិជាប្រវត្តិសាស្ត្រមួយនេះទុកសម្រាប់ជាគុណប្រយោជន៍សម្រាប់សង្គមជាតិរបស់យើងឯម្យ៉ាងទៀតក៏ជាឱកាសដែលយើងខ្ញុំក៏ដូចជាប្រជាពលរដ្ឋនៃខេត្តកណ្ដាលទឹកមូលបានចូលរួមចំណែកទៅលើការកសាងនេះជាក់ស្ដែងថ្ងៃនេះមានអ្នកមីងដែលគាត់ឈរនៅលើទីតាំងនេះក្នុងនាមជាម្ចាស់ដីដែលយើងត្រូវប្រពៃពិធីផងនិងត្រូវជីកកែសម្រួលឲ្យទៅជាប្រេកទៅតាមគម្រោងផែនការដែលបានគ្រោងទុកនេះផងបើទោះបីថាមានផលប៉ះពាល់ទៅលើដីធ្លីផ្ទះសំបែងរោងចក្ររបស់គាត់ប៉ុន្តែគាត់ក៏នៅតែមានស្មារតីយ៉ាងរីករាយចូលរួមជាមួយនឹងរាជរដ្ឋាភិបាលដើម្បីនឹងធ្វើការសាងសង់រាជជីហ៊ូដល់អត្ថប្រយោជន៍គឺជួយដល់ប្រជាជនខ្មែរយើងទូទាំងប្រទេសស្រុកខ្មែរយើងដឹកអីវ៉ាន់ចេញចូលស្រួលមិនបាច់ឆ្លងដល់ប្រទេសគេនាំពុននាំចេញនាំចូលក៏វាធូរថ្លៃក៏យើងរស់អាជីវករយើងរស់ស៊ីក៏ស្រួលក្រាន់តែលឺព្រមគឺខ្ញុំមានបិតិសមនរីករាយរំភើបជាទីបំផុតបាទព្រមមួយជីវិតខ្ញុំហើយមិនដែលបានជួបប្រទះព្រែកជីកអញ្ចឹងទេបាទហើយព្រែកនេះគឺមានអត្ថប្រយោជន៍សំខាន់ណាស់សម្រាប់បម្រើដល់ប្រជាពលរដ្ឋក៏ដូចជាប្រទេសជាតិរបស់យើងបាទយើងខ្ញុំទាំងអស់គ្នាជាប្រជាជនខ្មែរដែលកំពុងធ្វើការនៅក្នុងប្រទេសជប៉ុនសូមចូលរួមអបអរសាទរហើយក៏បានត្រៀមខ្លួនជាស្រេចដើម្បីអបអរថ្ងៃទី5ខែសីហាខាងមុខនេះដែលប្រទេសកម្ពុជាទទួលបានសមិទ្ធផលថ្មីគឺជាការចាប់ផ្ដើមបើកការដ្ឋានគម្រោងព្រែកជីកហ្វូណនខ្ញុំជាប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសកាណាដាខេត្តអូនថារីយ៉ូថ្ងៃនេះដែរយើងទាំងអស់គ្នាមានសេចក្តីរំភើបនិងរីករាយជាខ្លាំងហើយក៏សូមចូលរួមគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងព្រែកជីកហ្វូណនដែលចូលខ្ញុំសូមថ្លែងអំណរគុណប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសដែលបានចេញសារគាំទ្រយ៉ាងផុសផុលតាក់ទងទៅនឹងគម្រោងព្រែកជីកដែលជួហ្វូណនប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសគ្រប់និន្នាការនយោបាយបានចេញសារគាំទ្រដើម្បីធ្វើយ៉ាងណាឲ្យកម្ពុជាមានច្រកដើម្បីដកដង្ហើមខ្លួនឯងពង្រឹងសេដ្ឋកិច្ចយើងតាមរយៈការកសាងនៅព្រែកជីកហ្វូណនដែលចូលលេចរូបរាងហើយរំភើបខ្លាំងណាស់លោកអើយមានហើយផ្លូវទឹកដ៏សំខាន់ពង្រីកសេដ្ឋកិច្ចជំនួយដល់កសិកម្មស្រូវស្រែដំណាំស្រោចស្រពបានបរិបូរណ៍សាំងម៉ៃដែលចូលហើយហូកាអង្គភិវិ